លោកសេងទីអតីតនាយកអង្គការ WWF លើកឡើងថាការស្ដារសត្វព្រៃឡើងវិញគឺជារឿងល្អប៉ុន្តែទន្ទឹមគ្នានេះលោកចង់ឲ្យមានយុទ្ធសាស្ត្រទប់ស្កាត់ឬគល់នៃការបាត់បង់សត្វខ្លាផងដែរដើម្បីជៀសវាងយកមកអភិរក្សហើយត្រូវបាត់បង់ទៅវិញការលើកឡើងបែបនេះរបស់អ្នកជំនាញធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលឥណ្ឌាប្រកាសផ្ដល់សត្វខ្លាធំចំនួន4ក្បាលឲ្យកម្ពុជានៅចុងឆ្នាំនេះថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃទី25ខែឧសភាឆ្នាំ2024លោកសេងទៀបានបង្ហាញអារម្មណ៍រីករាយដែលកម្ពុជាទទួលបានសត្វខ្លាធំចំនួន4ក្នុងពេលឆាប់ៗខាងមុខនេះតាមអតីតនាយកអង្គការ WWF រូបនេះវត្តមានសត្វខ្លានៅកម្ពុជាពិតជាមានសារៈសំខាន់ព្រោះវាជួយការពារដែនជម្រកធនធានធម្មជាតិបានមួយផ្នែកធំហើយវាក៏ជួយអភិរក្សសត្វដែលជាអាហាររបស់វានៅក្នុងព្រៃផងដែរការអះអាងបែបនេះដោយសារតែសត្វខ្លាអាចរស់នៅក្នុងព្រៃបានគឺអាស្រ័យទៅលើកត្តាសំខាន់ចំនួន3គឺសត្វខ្លាត្រូវការទីជម្រកល្អទាមទារឲ្យមានព្រៃឈើក្រាស់មិនត្រូវមានការរំខានពីការបរបាញ់ទី2គឺចំណីកាលណាមានការអភិរក្សសត្វខ្លាក៏ប្រៀបបាននឹងការអភិរក្សសត្វព្រៃដទៃទៀតដែលជាចំណីវាដែរនិងទី3គឺប្រភពទឹកនេះបើតាមលោកសេងទៀកក្នុងសន្និសីទព័ត៌មានស្ដីពីការគ្រប់គ្រងសត្វព្រៃនិងយុទ្ធសាស្ត្រស្ដារសត្វខ្លាធំនៅកម្ពុជាកាលពីថ្ងៃទី23ខែឧសភាឆ្នាំ2024អគ្គរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជាប្រកាសថាឥណ្ឌានឹងប្រគល់សត្វខ្លាធំចំនួន4ក្បាលមកឲ្យកម្ពុជានៅអំឡុងខែវិច្ឆិកាឬខែធ្នូខាងមុខនេះការប្រកាសនេះបន្ទាប់ពីរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលឥណ្ឌាបានចុះហត្ថលេខាលើអនុស្សរណៈរវាងប្រទេសទាំងពីរកាលពីខែវិច្ឆិកាឆ្នាំ2022ដើម្បីជាការបោះជំហានទៅមុខជាប្រវត្តិសាស្ត្រសម្រាប់ការអភិរក្សសត្វខ្លាធំនៅកម្ពុជាសម្រាប់គម្រោងស្ដារសត្វខ្លាធំឡើងវិញនៅពេលនេះគឺបន្ទាប់ពីបាត់វត្តមានពីទឹកដីកម្ពុជាកាលពីអំឡុងឆ្នាំ2007ដោយយកការបរបាញ់ដើម្បីធ្វើពាណិជ្ជកម្មនិងយកស្បែកជាដើមសូមបញ្ជាក់ថាសត្វខ្លាទាំង4ក្បាលនេះក្រសួងបរិស្ថាននិងអង្គការសម្ព័ន្ធមិត្តសត្វព្រៃ WA បានរៀបចំដីព្រៃទំហំ90ហិកតាស្ថិតនៅក្នុងដែនជម្រកសត្វព្រៃតាតៃនៃតំបន់ជួរភ្នំក្រវាញដោយមានរបងដែកទ្រង់ដែកព័ទ្ធជុំវិញមុនលេងចូលតំបន់ស្នូលនៃតំបន់ការពារធម្មជាតិ។